បាទយើងវិលមកជួបគ្នាបន្តទៀតប្រិមិត្តបាទបាទមិញនេះក្រោយពេលដែលខ្ញុំជម្រាបជូននៅព័ត៌មានបញ្ចប់ចុងក្រោយតភាកតតងនឹងដីប្រជាពលរដ្ឋនៅឯភូមិព្រែកតាំងសង្កាត់ព្រែកកពឹសសង្កាត់ដង្កោដែលមានវិវាទជាមួយនឹងក្រុមហ៊ុនហេងអភិវឌ្ឍមិញនេះមានប្រិមិត្តរបស់យើងបានទូរស័ព្ទមកច្រើនដែលចង់បង្ហាញពីទស្សនៈរបស់ខ្លួនប៉ុន្តែក៏មានអាជ្ញាធរនៅកំពុងតែនៅតែកន្លែងផ្ទះនោះថាឥឡូវនេះគ្រឿងចាក់កំពុងតែរុញលុបរណ្ដៅដីនឹងហើយបាទកំពុងធ្វើម៉េចលុបឲ្យជិតនៅថ្ងៃហ្នឹងបាទនេះគឺជាគ្រឿងចាក់របស់ក្រុមហ៊ុនចាប់ដើមរុញលុបហើយហើយក៏មានការលើកឡើងដែរថាទន្ទឹមនឹងការរុញលុបចឹងហើយបើសិនជាមិនបង្ហាប់ទេផ្ទះហ្នឹងនៅតែស្រុតដដែលបើសិនជាភ្លៀងមកបាទនៅតែស្រុតដដែលបាទអញ្ចឹងប្រជាពលរដ្ឋនៅទីនោះក៏សូមអបអរសាទរចំពោះជាមួយនឹងក្រុមហ៊ុនក៏អរគុណជាមួយនឹងហងមាសដែលគាត់បានទូរស័ព្ទមកកម្ពុជាមិញនេះថាដែលធ្វើឲ្យព័ត៌មាននេះដឹងដល់ថ្នាក់ដឹកនាំខាងលើយល់ឃើញពីទុក្ខលំបាករបស់ប្រជាពលរដ្ឋបាទឥឡូវនេះយើងជឿជាក់ថាប្រហែលជាអាចនឹងត្រូវបញ្ចប់ទៅហើយរឿងនេះព្រោះបញ្ចប់ត្រង់ថាលុបរណ្ដៅដីជុំវិញផ្ទះរបស់គាត់វិញដែលគាត់កំពុងតែមានការព្រួយបារម្ភបាទហើយក៏មានទស្សនៈខ្លះទៀតថាបើសិនជាក្រុមហ៊ុនគាត់ត្រូវការកំណត់នៅព្រំដីរបស់គាត់មិនចាំបាច់គាត់ជីកបលាយកាត់អញ្ចឹងទេគាត់អាចធ្វើរបងថ្មតបងទៅបាទដើម្បីកុំឲ្យថាវាប៉ះពាល់សម្រាប់ផ្ទះប្រជាពលរដ្ឋនៅក្បែរខាងហ្នឹងអញ្ចឹងក្រុមហ៊ុនគាត់អាចធ្វើរបងកាត់ទៅបាទអាហ្នឹងចប់សពគ្រប់បាត់ទៅហើយបាទនេះបើសិនជាធ្វើរបងថ្មប្រហែលជាអត់មានរឿងទេប៉ុន្តែដោយសារតែជីកបលាយជុំវិញផ្ទះរបស់គាត់អញ្ចឹងទៅខ្លះទៅចេញជាទស្សនៈថាបលាយនេះគេជីកធ្វើអីគេជីកសម្រាប់ដាំតកួនខ្លះទៀតទៅថាទុកចិញ្ចឹមត្រីបាទនេះជាទស្សនៈផ្សេងផ្សេងប៉ុន្តែឥឡូវនេះយើងជឿជាក់ថារឿងរ៉ាវដែលបានកើតឡើងប៉ុន្មានថ្ងៃមកនេះឥឡូវនេះបញ្ចប់ទៅវិញត្រឹមមកលុបរណ្ដៅជ័យរណ្ដាប់រណ្ដៅដីនេះវិញបាទហើយបើជាបងប្អូនដែលនៅចិត្តនោះរួមគ្នាទៅណាពេលដែលលុបចិត្តហើយសូមនាំគ្នាទៅបង្ហាប់ឲ្យណែននៅបាទកុំឲ្យនៅគេថាទុនណាពេលដែលភ្លៀងមកប្រយ័ត្នតែផ្ទះហ្នឹងនៅតែស្រុតដដែលចា៎បាទនេះចង់ជម្រាបអញ្ចឹងនេះដែលព័ត៌មានចុងក្រោយដែលអាជ្ញាធរកំពុងតែនៅឈរមើលគ្រឿងចាក់កំពុងតែចាប់ដើមលុបដីនឹងឡើងវិញបាទតោះឥឡូវនេះចប់សពគ្រប់ហើយអញ្ចឹងចាត់ទុកថាចប់ហើយហើយលោកជំទាវសៀងចាន់ហេងយើងជឿជាក់ថាបើសិនជាលោកជំទាវគិតថាជួយប្រជាពលរដ្ឋអ្នកក្រីក្រពិតប្រាកដហើយជាប្រជាពលរដ្ឋដែលគាត់កំពុងតែរស់នៅការលំបាកអញ្ចឹងអាចទៅជជែកជាមួយគាត់ដោយស្ងាត់ស្ងៀមណាមួយដើម្បីបញ្ចប់បញ្ហាឬក៏អាចគាត់ថាទៅតថ្លៃដើម្បីទិញផ្ដាច់តែម្ដងក្នុងតម្លៃសមស្របណាមួយនេះបើសិនជាចង់យកដីនឹងឲ្យវាពេញសម្រាប់ដីរបស់គាត់នៅខាងក្រោយនឹងតែម្ដងបាទអញ្ចឹងមានតែវិធីបែបហ្នឹងទេទើបអាចឲ្យចប់ដោយសន្តិភាពបាទមិនមានអ្វីដែលកើតឡើងលោឡាអញ្ចឹងទៀតទេបាទអញ្ចឹងទេអំបញ្ញមិញនេះខ្ញុំមិនធ្វើអត្ថាធិប្បាយឲ្យថែមទៀតទេដោយសារតែភាគីខាងតំណាងក្រុមហ៊ុនភាគីខាងប្រជាពលរដ្ឋបាទភាគីខាងលោកប្រធានភូមិបាទគាត់បានធ្វើអំណះអំណាងនៅកន្លែងហ្នឹងហើយអ្នកទស្សនាក៏អាចយល់បានខ្លះៗដែរបាទហើយមិញលោកជំទាវសៀងចាន់ហេងក៏គាត់សូមអភ័យទោសដែរថាហេតុអីបានជាគាត់ពាក់វ៉ែនតាខ្មៅបាទគាត់បានប្រាប់ហើយថាកេងលូថាមើលនៅក្នុងទូទៅឃើញវ៉ែនតាខ្មៅថាគាត់ហ្នឹងជាមនុស្សអូអាងតែមានអាងតែធ្វើការមានមុខមានមាត់ដាក់ពាក់វ៉ែនតាចង់ឲ្យគេស្គាល់គាត់បានសុំទោសដោយសារតែគាត់ថាគាត់ឈឺភ្នែកបាទត្រូវថ្ងៃអត់បានបាទយើងបែបភ្នែកគាត់ទៅវះហ្នឹងអត់ដឹងដែរចា៎បាទនេះយើងចង់និយាយចឹងដើម្បីជៀសវាងកុំឲ្យគេថាមើលទៅឃើញវ៉ែនតាខ្មៅចឹងថាឲ្យតម្លៃទៅគាត់ថាគាត់ហ្នឹងមើលស្រាលទៅសម្រាប់ប្រជាពលរដ្ឋតែគាត់ក៏បានសុំទោសមុនដែរនៅពេលដែលគាត់ពាក់វ៉ែនតាខ្មៅបាទយើងនិយាយអស់ហ្នឹងកុំឲ្យជាយកពាក្យចំណុចទីទីមករិះគន់គ្នាបាទសំខាន់គឺយើងយកចំណុចរួមបញ្ចប់បញ្ហាកុំឲ្យមាននរណាមានទុកបាទយើងបានសុកហើយប៉ុន្តែធ្វើឲ្យគេមានទុកយើងកុំយកអានឹងមកព្រើមើលបាទបើថាសុកទាំងអស់គ្នាទុកទាំងអស់គ្នាដោះស្រាយទាំងអស់គ្នាដើម្បីយកសុកមកវិញបាទហ្នឹងប៉ុណ្ណឹងបាទឥឡូវ
បញ្ចប់រឿងនឹងប៉ុណ្ណឹងប៉ុន្តែមិញចង់តទៅរឿងមួយទៀតដែរដែលថាតើបានមិនប៉ុន្តែអត់ទេឲ្យសិលាសិនបាទចាំខ្ញុំជម្រាបជូនបន្តតាករណីនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍រថយន្ត6ដឹកអ្នកជំងឺបើកទៅបុកនឹងម៉ូតូស្លាប់ម្នាក់រងរបួសធ្ងន់ម្នាក់បាទនេះចូលឈុតខាងគ្រោះថ្នាក់ចរាចរណ៍វិញហើយទូទាំងនិជនបាទចប់រឿងដីឥឡូវយើងចូលឈុតគ្រោះថ្នាក់ចរាចរណ៍បាទចាបារម្ភម្នាក់នោះស្លាប់ពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យកាឡាម៉ែតនិងម្នាក់ទៀតរងរបួសធ្ងន់គណៈដែររថយន្ត6ដឹកអ្នកជំងឺពីខេត្តសៀមរាបបើកវ៉ារថយន្ត1គ្រឿងជ្រុលទៅបុកម៉ូតូពេញទំហឹងកាលពីវេលាម៉ោង7នឹង20នាទីយប់ថ្ងៃទី27ឧសភាតាមផ្លូវជាតិលេខ5ទល់មុខនឹងខារ៉ាអូខេសំនៀងសុខាភូមិស្វាយប៉ាសង្កាត់ស្វាយប៉ាខារ៉ាហ្វេកែវហើយសមត្ថកិច្ចបានដឹងថានៅមុនពេលដែលកើតហេតុរថយន្ត6គឺអត់មានស្លាកយីហោបានដឹកអ្នកជំងឺពីខេត្តសៀមរាបយកទៅព្យាបាលនៅមន្ទីរពេទ្យក្រុងភ្នំពេញដោយធ្វើដំណើរពីជើងទៅត្បូងហើយមកដល់ចំណុចខាងលើគឺបានបើកវ៉ានឹងរថយន្ត1គ្រឿងទៀតធ្វើឲ្យជ្រុលទៅបុកនឹងម៉ូតូគប់ជ្រុងពណ៌ទឹកបិចដែលជិះពីអ្នកហើយទិដៅពីត្បូងទៅជើងច្រាស់ទៅគ្នាពេញទំហឹងធ្វើឲ្យអ្នកជិះម៉ូតូផ្លោងបោកក្បាលរងរបួសធ្ងន់ទាំងពីរនាក់ចំណែកម៉ូតូខូចខាតទាំងស្រុងហើយតែកង់រថយន្តបង្ករត់គេចខ្លួនបាត់ចាក្រោយពេលដែលកាត់ហើយអ្នករងរបួសធ្ងន់ទាំងពីរនាក់បានបញ្ជូនទៅដល់ចាទៅព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតពេលដែលទៅដល់កាឡាម៉ែតជនរងគ្រោះម្នាក់នោះបានស្លាប់ចំណែកអ្នកជំងឺនៅក្នុងរថយន្ត6ត្រូវបានបញ្ជូនបន្តទៅព្យាបាលបន្តទៀតដែរចាហើយរថយន្តបង្កនិងម៉ូតូវិញសមត្ថកិច្ចបានយកទៅរសាទុកនៅការិយាល័យនគរបាលចរាចរណ៍ភ្លើងគោកហើយចាបាទឡានសមុយសម្រាប់ដឹកអ្នករងគ្រោះផ្សេងផ្សេងយកទៅព្យាបាលនៅមន្ទីរពេទ្យប៉ុន្តែឥឡូវសាឡានសមុយជាអ្នកបុកឥឡូវអ្នកណាអ្នកដឹកឥឡូវនេះចាហៅឡានមួយទៀតមកដឹកឥឡូវយើងពិបាកនឹងបន្ទោសឡានសមុយជាទូទៅគេមានសារ៉ែនចាបាទគេមានភ្លើងសញ្ញាបាទសម្រាប់សុំផ្លូវអញ្ចឹងពេលដែលយើងជាធម្មតាផ្លូវច្បាប់ក៏បានចែងដែរកាលណាបើសិនជាឮសំឡេងសារ៉ែនសុំផ្លូវសូមឲ្យប្រជាពលរដ្ឋរបស់យើងដែលធ្វើដំណើរតាមផ្លូវសាធារណៈសូមអែបទៅអែបផងពីព្រោះអានឹងគេត្រូវការបន្ទាន់ត្រូវការបន្ទាន់បាទអញ្ចឹងបើសិនជាយើងឮសារ៉ែនហើយអើចង្អៀតប៉ុណ្ណឹងឲ្យខំទៅណាបាទយើងអែបតិចតិចទៅបើថាចង្អៀតឲ្យអែបតិចតិចទៅពីព្រោះជាសញ្ញាគេសុំបន្ទាន់ពីព្រោះអ្នករងរបួសគឺអ្នកមានជំងឺធ្ងន់ធ្ងរកំពុងតែនៅក្នុងសារ៉ែននឹងហើយបាទប៉ុន្តែកន្លងមកក៏ធ្លាប់មានដែរមានឡានសារ៉ែនស្រែកងាវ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 ដឹកអ្នកស្វឹងក្នុងហ្នឹងអូចាបាទមិនចោលមិនយាយលេងណាយាយមែនមកបាទប៉ុន្តែគាត់ណាបាច់ចាំយាយឈ្មោះឯងដោយសារតែចរាចរស្ទះចាយកឡានសារ៉ែននឹងមកដឹកហើយឡានសារ៉ែនសារ៉ែនពេតទៀតណាមិនសារ៉ែនដាក់ដឹកនាំទេឡានពេតដឹកទៅមកដឹកទៅផ្ទះពលានស្ទះពេកបើកដើម្បីបើកផ្លូវដល់មើលស្អីក្រុមអ្នកផឹកទៅក្នុងនោះវាមានអញ្ចឹងវាទៅជារឿងប្លែកអញ្ចឹងទៅណាបាទប៉ុន្តែយ៉ាងណាក៏ដោយក៏យើងត្រូវតែគោរពច្បាប់បងប្អូនប្រជាពលរដ្ឋរបស់យើងត្រូវយល់ថាកាលណាបើសិនជាឮសារ៉ែនបាទស្រែកទៅហើយចូលយើងបើកផ្លូវឲ្យគាត់ទៅមុនទៅទោះបីសារ៉ែនដឹកអីក៏ដោយទៅយើងចាប់ទុកថាឲ្យគាត់ទៅទៅចោះបាទទោះបីសារ៉ែននឹងដឹកកញ្ញូក៏ដោយបាទតែចុះបើគេស្រែកសារ៉ែនទេព្រោះធម្មតាយើងសម្គាល់សញ្ញាសញ្ញាសារ៉ែនស្រែកបាទដែលជាសញ្ញាសុំបើកផ្លូវចុះបើគេសុំបើកផ្លូវទៅហើយជាពលរដ្ឋរបស់យើងសាមញ្ញមិនបើកឲ្យគេបាទអញ្ចឹងជួនកាលដូចជាធ្លាប់អ្នកខ្លះនិយាយលេងចឹងថាលោកធាសារ៉ែននៅខេត្តខ្លះមិនប្រកាសថាសារ៉ែនអ្នកធំទេណាបាទសារ៉ែនដឹកកាដឹកកញ្ញូណាគាត់ថាចឹងហ្នឹងឯងបងឯងនៅខេត្តបាត់ដឹងខ្ញុំមិនដឹងទេនៅណែខ្ញុំដឹងតែសារ៉ែនកាលពីឡានពេទ្យមានឡានថ្នាក់ដឹកនាំបាទឡានថ្នាក់ដឹកនាំហើយមានទៀតចាមានឡានអគ្គិភ័យមួយទៀតចាអគ្គិភ័យថានាំឡានពេទ្យជាអតិភិបអតិភិប3ហ្នឹងហើយចាបាទអគ្គិភ័យឡានពេទ្យនិងឡានថ្នាក់ដឹកនាំបាទប៉ុណ្ណឹងបាទឥឡូវតោះបន្តទៅទៀតចាចុះទៅមួយរឿងទៀតករណីជិះម៉ូតូនៅកណ្ដាលផ្លូវក្រន់តែចុចស៊ីផ្លេក៏យកដុំថ្មទៅដេញគប់រថយន្តរបស់គេចាយុវជនវ័យក្មេងម្នាក់ជិះម៉ូតូនៅកណ្ដាលផ្លូវទៅរថយន្ត Highlander ចុចស៊ីផ្លេចាសុំផ្លូវផុតហើយបែរជាអ្នកជិះម៉ូតូហ្នឹងយកដុំថ្មដេញគប់រថយន្តក្រពត់ទ្វារត្រូវម្ចាស់រថយន្តដេញចាប់បានយកទៅធ្វើការដោះស្រាយហេតុការណ៍នេះបានកើតឡើងនៅម៉ោង 10:40 នាទីយប់ថ្ងៃទី27ឧសភានៅចំណុចផ្លូវលេខ114កែង51សង្កាត់ផ្សារថ្មីទី1ខណ្ឌដូនពេញ
ើយប្រភពពីម្ចាស់រថយន្តនោះបានឲ្យដឹងថាមុនពេលដែលកាត់ហេតុគាត់បានរថយន្ត Mack Highlander ពណ៌សតាមមហាវិថីព្រះមនីវងពីជើងទៅត្បូងស្របគ្នាជាមួយម៉ូតូ C110 012ពណ៌ខៀវជិះដោយយុវជនម្នាក់ជិះនៅកណ្ដាលផ្លូវធ្វើរថយន្តនោះបើកទៅមុខមិនរួចចុះក៏ចុច Flare ហើយវ៉ាម៉ូតូផុតទៅដល់ផ្លូវលេខ114-51រថយន្តនោះបានបត់ឆ្វេងស្រាប់តែយុវជនជាអ្នកបើកម៉ូតូនោះចាកាន់ដុំថ្មជិះដេញតាមគប់កញ្ចក់រថយន្តរបស់គេប៉ុន្តែគប់ចំទ្វារក្រោយជំហានខាងស្ដាំមិនដាល់ឲ្យក្រពិតក៏ត្រូវបានម្ចាស់រថយន្តនោះជិះដេញតាមហើយប្រភពដដែលបន្តទៀតថាគណៈដែររថយន្ត Highlander បើកដេញតាមម៉ូតូនោះត្រូវបានកម្លាំងនគរបាលប៉ូលីសហ្វ្រាចកល្បាតក្នុងមូលដ្ឋានប្រទះឃើញមិនដឹងថាជាមានរឿងអីនោះទេបានជួយដេញតាមខត់ម៉ូតូបង្កនោះចាបាននៅមុខនឹងស្ថានទូតអង់គ្លេសក្នុងសង្កាត់ហ្វ្រាចកខណ្ឌដូនពេញធ្វើការសាកសួរទៅដឹងថាមានរឿងកើតឡើងនៅប៉ុស្តិ៍ផ្សារថ្មីទី1ក៏ត្រូវសមត្ថកិច្ចបញ្ជូនភេកីទាំងពីរទៅចរចាគ្នានៅប៉ុស្តិ៍ផ្សារថ្មីទី1វិញដោយម្ចាស់រថយន្តមិនចង់បានសំណងទេគ្រាន់តែចង់ដឹងថាហេតុអីបានជាយុវជនម្នាក់នេះយកដុំថ្មមកគប់រថយន្តរបស់គាត់ស្របពេលនោះយុវជនជាអ្នកជិះម៉ូតូនោះបានទូរស័ព្ទទៅហៅប៉ាក់ពួកមានប្រុសមានស្រីទៅជួយអន្តរាគមន៍ច្រងច្រាំងពេញតែប៉ុស្តិ៍ផ្សារថ្មីទី1លោកពេលដែលអ្នកសារព័ត៌មានទៅថតយកទិដ្ឋភាពមនុស្សអ៊ូអរកំពុងតែចរចាគ្នាក៏ត្រូវប៉ាក់ពួករបស់ជនចាដែលយកដុំថ្មគប់រថយន្តគេនោះបានជេរប្រមាថអ្នកសារព័ត៌មានហាមមិនឲ្យថតរូបពួកគេទេតែត្រូវសមត្ថកិច្ចប្រាប់ថាបើសិនជាមិនចង់ជាប់រូបភាពទៅនោះចាចេញទៅគំនិតជេរប្រមាថគេធ្វើអីចាហើយបន្តពីធ្វើការសម្របសម្រួលគ្នាឲ្យយុវជនជាអ្នកគប់ដុំថ្មលើរថយន្តបានសងសំណងទៅម្ចាស់រថយន្តប៉ុន្តែម្ចាស់រថយន្តបានបង្វែរសំណងនោះទៅជូនសមត្ថកិច្ចវិញចាបាទតាមពិតទៅនេះខ្ញុំធ្លាប់ជួបដែរមិត្តភ័ក្ដិខ្ញុំធ្លាប់គេគប់កញ្ចក់ឡានបែកខ្ទេចដោយសារតែសិផ្លេហើយសុំផ្លូវទៅគេមើលមុខដល់មើលមុខអនុដេញតាមគប់មកបាទតាមពិតអត់ទៅជាសំណងប៉ុណ្ណឹងរួចទេណាត្រូវចាំណាបាទត្រូវជាប់ទៀតណាបាទអ្នកឯងប៉ុនប៉ងធ្វើអីគេមួយបាទអ្នកឯងមានចេតនាចង់បំផ្លិចបំផ្លាញទ្រព្យសម្បត្តិមហាជនទ្រព្យសម្បត្តិគេបាទអញ្ចឹងគាត់តែគេស៊ីផ្លេមិនតិចអ្នកឯងធ្វើជាចរិតទំនើងបាទអ្នកឯងធ្វើទៅយកដុំទៅគប់គេនេះសំណងប៉ុណ្ណឹងនេះចាប់ទុកតា Highlander គាត់ slow ទៅចុះបាទអ្នកឯងបានរួចខ្លួនជាសំណងប៉ុណ្ណឹងប៉ុន្តែយើងលើកទាញឧទាហរណ៍មកវិញស៊ីផ្លេឡានខ្លះគាត់មិនមែនស៊ីផ្លេសុំផ្លូវតិចតិចបន្តិចបន្តិចទេគាត់ចុចយកមកទំហឹងតែម្ដងបាទលើកទៀតមិនមែនលើក Highlander នេះខ្ញុំចង់និយាយតែកន្លងមកអ្នកខ្លះចុចយកតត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 ស៊ីផ្លេឲ្យស៊ីផ្លេទៀតផ្លេឲ្យទៀតធ្វើឲ្យគេធុញចា៎បាទព្រោះស៊ីផ្លេញឹកអញ្ចឹងគេថាបើនិយាយពីមនុស្សវិញគេថាជេរម្រាយគេចា៎បាទយើងប្រៀបទៅនឹងស៊ីផ្លេឡានស៊ីផ្លេឡានសុំលោតិចរួចហើយគេកលេងមកសុំដៃយ៉ាងទៅបាទហើយសុំផ្លូវមួយបងសុំផ្លូវមួយបាទយ៉ាងទៅបងសុំផ្លូវមួយបងសុំផ្លូវមួយយ៉ាងណាបាទទៅដៃយ៉ាងហ្នឹងសុំផ្លូវហើយតែគាត់នៅជួនកាលខ្លាចធ្វើផ្លូវសុំផ្លូវអញ្ចឹងប្រយ័ត្នតែគេរករឿងដែរបាទបាទហ្នឹងអញ្ចឹងយើងស៊ីផ្លេតិចទៅលេតិចអញ្ចឹងទៅបងសុំផ្លូវមួយទៅចាតែកុំធ្វើផ្លូវក្តៃគេគេរករឿងទៀតក្តៃទាំងពីរបាទទាំងពីរគេរករឿងហើយបាទព្រោះខ្ញុំធ្លាប់មានគេមានរឿងម្នាក់ហ្នឹងធ្លាប់និយាយណាបាទនារីម្នាក់គាត់ជិះម៉ូតូបើកភ្លើងចាទទួលបរោះម្នាក់គាត់កំពុងតែហូបបបរនៅអញ្ចើមផ្លូវស្រាប់តែដល់ពេលគាត់ឃើញនារីហ្នឹងជិះម៉ូតូឆាលីបើកភ្លើងគាត់ក៏ប្រាប់គាត់ក៏អត់ស្រែកប្រាប់តែបើកភ្លើងហើយទេព្រោះធម្មតាបើកភ្លើងក៏មុនប៉ូលីសផាកបើតែឥឡូវប៉ូលីសលែងផាកហើយបើកភ្លើងបាទស្រាប់តែដល់ពេលនេះអត់ស្រែកតែបើកភ្លើងហើយបិទដល់ពេលនេះអេនាងអូអូចឹងនាងអូទៅចឹងទៅដៃច្រំពីរចឹងដល់ពេលធ្វើដៃច្រំពីរចឹងទៅស្រាប់តែនាងនោះក៏លេងមកលោកឯងចង់ចាប់ដោះទៅចាប់ដោះឆ្កែអូស្រែកឲ្យគាត់អញ្ចឹងបាទហើយតាមពុតគ្នាចេតនាចង់ឲ្យបិទភ្លើងហ្នឹងដល់ពេលឃើញអាច្រមអញ្ចឹងគាត់ថាតែនឹងប្រមាថទៅលើនាងអានេះគាត់នៅកាយវិការប៉ុណ្ណឹងប្រមាថបាត់ហ្នឹងឃើញទេបាទដល់ពេលអញ្ចឹងទៅចាប់ដោះឆ្កែណាដល់ពេលស្រាប់តែជិះទៅដល់ខាងមុខស្រាប់តែប៉ូលីសនៅស្ទប់ហ្នឹងផាកមែនចាដល់ផាកមែនផាកដូចអីពូបើកភ្លើងមុខបាទបាននឹកឃើញថាអូបរោះមិញហ្នឹងអាចធ្វើអញ្ចឹងឲ្យខ្ញុំបិទភ្លើងចាអូបិទភ្លើងបានសុំទោសគាត់ទៅបាទត្រឡប់មកសុំទោសគាត់ទៅបាទ
អរគុណឲ្យពូខ្ញុំមិញសុំទោសដែលបានប្រមាថទៅលើពូខ្ញុំអត់ដឹងអាសញ្ញាដៃរបស់ពូនឹងឲ្យខ្ញុំបិទភ្លើងថាសញ្ញាដៃនឹងចាប់ស្តុបឯណានោះវិញតាស្តុបថាសញ្ញាអញ្ចឹងទៅចាប់ឲ្យស្តុបពេលលោកសង្ឃបាទអញ្ចឹងសរុបមកក្រោយវិញយើងពេលខ្លះស៊ីផ្លេឡានគឺបង្ហាញថាពីការជេរទៅអ្នកដតីស៊ីផ្លេជេរផ្សេងតតតរតតតតតតតអានេះតែជាក្រែមតុកតាចុចចឹងទៅក្រែមតុកតាអាចុចតជាប់នោះទៅហឹងមកចាចាអូទៅហឹងទៅមកអាហ្នឹងគេហៅថាជេរហើយអាហ្នឹងជេរហើយបាទបាទទៅតតតរតតតអានឹងលក់កឡានឹងដឹកលក់ក្រែមតុកតាបាទបាទអញ្ចឹងទេក្រុមយុវជនខ្លះគាត់ភ្លើតភ្លើនមួយចំនួនតូចនោះទេដែលធ្វើឲ្យខូចយុវជនគេដែលត្រឹមត្រូវកំពុងតែអប់រំនៅក្នុងសាលាល្អបាទអញ្ចឹងសុំគួយគួយយុវជនដែលធ្លាប់តែមានគំនិតគិតថាឃើញឡានគេឬឲ្យសិភ្លេសុំតិចតួចអីទៅយើងកាន់ដុំថ្មគប់ដេញតាមគប់មានពេលខ្លះគាត់ចាប់ដើមចង់រត់រឿងក្រុមយុវជននឹងគេរត់រឿងគឺពេលដែលឡាននឹងទៅដល់គឺជិះវ៉ាវឹងទៅមកបាទជិះវ៉ាវឹងរួចហើយទៅចាំនៅមុខនោះចាំគប់មកបាទវាចឹងតែពេលខ្លះឡានខ្លះមួយចំនួនតូចខ្លះដែរនោះស៊ីផ្លេដូចខ្ញុំនិយាយចឹងហើយរួចហើយពេលបើកទៅគឺពីគេទៅកាច់យកមុខចឹងមកបាទអញ្ចឹងតែធ្វើឲ្យអ្នកជិះម៉ូតូខឹងដល់ដល់ខឹងទប់ចិត្តមិនបានយកដុំថ្មចាបាទហ្នឹងយើងលើកឲ្យហេតុផលទាំងសងខាងបាទតោះចាទៅទៀតចាឥឡូវចូលទៅករណីមួយទៀតដែលជាករណីយុវជនពេលអ្នកជិះម៉ូតូទៅបុកនឹងរ៉ឺម៉កម៉ូតូដែលកំពុងតែជិះឆ្លងផ្លូវធ្វើឲ្យក្រឡាប់រ៉ឺម៉កម៉ូតូហើយបានគម្រាមដុតរ៉ឺម៉កម៉ូតូនោះចោលទៀតចាកាលពីវេលាម៉ោង11និង10នាទីយប់ថ្ងៃទី27ឧសភានៅចំណុច Stop BS តាមមហាវិថីព្រះមនីវងកែមហាវិថីកម្ពុជាក្រោមសង្កាត់មនោរម្យខណ្ឌ7មករាហើយប្រភពព័ត៌មានបានដឹងថាមុនពេលដកកាត់ហេតុរ៉ឺម៉កម៉ូតូមានដឹកភ្ញៀវម្នាក់ជាបរិសុទ្ធជនជាតិបរទេសជិះឆ្លងផ្លូវកម្ពុជាក្រោមពីលេខតកើតហើយស្របពេលនោះអ្នកបើករ៉ឺម៉កម៉ូតូប្រទះឃើញម៉ូតូ F125 ពណ៌ខ្មៅដែលជិះពីអ្នកតាមមហាវិថីព្រះមនីវងពីជើងទៅត្បូងក្នុងល្បឿនលឿនដូចជាហោះទៅរ៉ឺម៉កម៉ូតូបន្ថយល្បឿនទុកអតិភិបឲ្យម៉ូតូបើកទៅមុនក៏ត្រូវម៉ូតូនឹងជិះទៅបុករ៉ឺម៉កម៉ូតូទាំងកំរោលធ្វើឲ្យរ៉ឺម៉កម៉ូតូក្រឡាប់រស់របស់ហ្វ្រាទាំងអស់គ្នាប៉ុន្តែភ្លាមៗនោះជនជាតិបរទេសដែលជិះលើរ៉ឺម៉កម៉ូតូបានដើរទៅជិះម៉ូតូដុតផ្សេងទៅបាត់ទៅហើយក្រោយពេលដែលកាត់ហេតុចាអ្វីដែលគួរឲ្យកត់សម្គាល់ពេលដែលយុវជន2នាក់ជិះបុករ៉ឺម៉កម៉ូតូហើយចោតប្រកាន់ថារ៉ឺម៉កម៉ូតូឆ្លងផ្លូវអត់ចេះមើលចាហើយគម្រាមរកដុតរ៉ឺម៉កម៉ូតូនោះចោលទៅទៀតដោយសារតែឃើញចាប្រជាពលរដ្ឋចាំរួមមើលច្រើនពេកខ្លះប្រជាពលរដ្ឋវិញទើបយុវជនទាំង2នាក់នោះបានបន្ទន់អេរយាបាត់តាន់ពេលវេលាដែលនិយាយសុំទោសម្ចាស់រ៉ឺម៉កម៉ូតូហើយសុកចិត្តចេញសងសំណងជូនទៅដល់ម្ចាស់រ៉ឺម៉កម៉ូតូនោះ40ដុល្លារដើម្បីបញ្ចប់រឿងតែអត់មានប្រាក់សុំឲ្យម្ចាស់រ៉ឺម៉កម៉ូតូដឹកម៉ូតូរបស់គេដែលខូចខាតខាងមុខយកទៅបញ្ចាំដើម្បីបានប្រាក់សងសំណងចាមានចឹងដែរអើដឹកទៅទៅដល់កន្លែងប្រចាំនោះគេវាយអ្នកល្មោកនឹងវិញលើនឹងដឹកទៅស្អីបាទបញ្ចប់គ្នាទៅអូដឹកមែនដឹកមែនអានឹងចាំមើលដោះស្រាយចប់អញ្ចឹងនៅកន្លែងហ្នឹងថាឥឡូវយើងបាច់ទេសងប៉ុណ្ណេះប៉ុន្តែឥឡូវហ្នឹងវាអត់ដូចតោះបងដឹកម៉ូតូខ្ញុំទៅកន្លែងប្រចាំបងឯងចាំយកដល់ពេលដឹកទៅដល់វាយម្ចាស់ល្មោកហ្នឹងបន្តហើយមានអញ្ចឹងប៉ុន្តែមិនយាយនេះណាបាទនិយាយអាចអញ្ចឹងបាទដូចជាក៏មុនប៉ូលីសនៅខាងចាក់រ៉េក្រោមចាក់រ៉េលើក៏មុនគាត់ផ្លិចគាត់នោះមែនចាប់បានម៉ូតូដែលចោលកាច់កនោះអូចាចាប់បានចាប់បានហើយដល់ពេលយកម៉ូតូមកប៉ោះម៉ូតូដែលជិះបានហ្នឹងព្រមជិះទៅជួលល្មោដាក់ម៉ូតូនឹងមកដល់ប៉ោះដល់ពេលទៅដល់ប៉ោះថាហ่าម៉ូតូមិញព្រមជិះអូផ្លិចជួលល្មោផ្លិចជិះម៉ូតូជិះកើតហ្នឹងហើយទៅជួលល្មោដាក់ម៉ូតូវាមានផ្លេចអញ្ចឹងដែរពួកខ្ញុំក៏មុនទៅធ្លាប់នេះហើយខ្ញុំធ្លាប់ម៉ែខ្ញុំគាត់ទៅស្រែចាប់ទៅគាត់ទៅរកម៉ារកម៉ៅរកទុំមិនទៅទុកតនឹងតែកម៉ាជួតក្បាលជួតរួមនាងកូនកម៉ានៅណាកូនកម៉ា
นั่นรอรอรอแล้วอ๋อเจ็ดแล้วโกนหมดแล้วหมายถึงไอ้เราก็มาก็มาในลูกบอลอืมงอไปลูกบอลมาในลูกบอลไอ้ไอ้มวยเตี้ยไอ้เซรามันต้องสกอร์เชียร์เหรอเด้อในชุดบอสกีเธอเชียร์ละไอ้กีเธอเชียร์จนเต้าจ่ายจ้ากีเอ็งกูยังขนมอ่ะเชียร์จนด้วยกีเธอเวิร์ลจุ่มเวิร์ลยังเวิร์ลจุ่มเวิร์ลแต่เชียร์ลูกปูเธอเชียร์ละไซอ่ะมาดับไปเธอจุ่มเวิร์ลยูยูเต้าเชียร์ลูกปูเต้าปูเต้าได้เชียร์แต่ไซโต้ยังน่ะเวียไอ้ในบ้านเนี่ยสำหรับเธอปูเต้าปูเต้าดอกกระบาลดอกกระบาลเต้าอื้อนั่งเจนยังไงนั่งเจนยังไม่นั่งตามไปนี่เจนยังไม่ดับไปโกนดับไปป้าเองยังอาเชียร์ลุงเต้เงินไรอ่านั่นดอกโอ้ผลิตยังจิตเราเจนยังไงอาเชียร์ตู้เมียนเจนแทนบ้านเอาเงินตัวแทนในชนแล้วนี่เหรอสมจำเรียบจูนปอเมียนมวยมอกไปขังขาดกอกกองโดยซาแต่ในคังคัดกอกองนั้นคือไอ้เรานี่กำปองแต่การล้างในวิบัติตึกสะอาดบางจังขยมจำเรียบจูนในปอร์เมียนไอ้เนี่ยกอกองไอ้บางชีพจีปอร์เมียนบางในคัดกอกองไอ้เรานี่ปัญหากังวัดตึกสะอาดกำปองแต่ประชมสำหรับเนี่ยโดนในคัดกอกองปัตย์ขยมบางจูบสัมผัสชมวยหนึ่งลูกองยาลียงพัดจมเบ้งอย่างปีกาก้สำรู้หนึ่งกาทั่วไอเมียนตึกสะอาดในตีนุตาลูกองยากระทานหนึ่งเต้าดอสไลอย่างไม่จำปูกาประชมตึกสะอาดในคัดกอกองไอเล่าส่งไปเชียร์บรอดสตับกับเบาะไลบอลลูกองยาลียงพัดในบานปรับชมยมอันนี้ยมไปตามตูซาไปใช่ใช่บ่ากอดบานลุลางทาจิกาเปิดให้กอดตัวสกอตทานเอาแขกกอกงได้กาบกุดกุ้งตึกสะอาดได้คือจิกรมหุ่นดอกบอลลูกบ่าปันไตไอเลอร์นี่ปัจจัยบานเมียนกาควักผ่านแมนโดยซาแต่ควักประพบตึกบ่าไอเลอร์นี่ประพบตึกได้ทรวดได้กุดกุ้งนั่นคือตัวบานรีสงวดออกต่อไฮโดยซาแต่เดินนี่ต่อไฮเนื้อขันแขกกอกงอ่อนเมียนเพียงอ่อนเมียนเพียงเต้ได้ทรวดออกตึกกุดกุ้งมวยจำนวนนู้นตัวบานรีสงวดออกต่อไฮขันกอกงเนื้อจุ่มวิ่งแต่ดอยตึกปอดจุ่มวิ่งโดยตึกสมมติกับเปิดแมนปันไตคือตึกสมมติมันอายปราบปราศสำหรับประชาบรอดในตินุบานเต้โดยซาแต่ตึกสมมติจะตึกปลายบางจังไอ้เล่ากับกุดพวงตึกสะอาดในคางคายกอกงลูกอัญญาลียงพัดบานเลือกลางท่ากำปุ้งแต่ริโรควิเทนกาดำใบตุบตู้หนึ่งปราบปราดำใบโรคติดตั้งนามุ้ยได้เมียนกันไล่ตึกจู่ได้เหมือนเจริญชัวร์ดุกุดพวงหนึ่งเนี่ยคายกอกงบานลูกอัญญาลียงพัดบานเลือกลางท่าระดับวาซากับลองมอกบานจิตตึกอดคว้าไปปูปีนเราเดานี่คือเพียงบ่าเพียงปัตย์แล้วเดาปีนี้อดเพียงในขังแขกกองบ่าจังให้ได้ทัวร์เมียนกาปอบปัตย์ไอ้แล้วลูกบานเราเคยตีตังมวยคือตีตังตึกจูมวยยาตึกจูตะปนตึกจูตะปนนั้นทัดในตึกขังกาในแขกกองประมาณจะจุดดอกกิโลเมตรแต่ตึกจูนี่ลูกองยาเกิดท่าหนึ่งยกตีตังตึกจูนี่ทัวร์จีกันไล่ผลิตตึกสะอาดผลิตตึกสะอาดได้ขนมตึกพระได้กลมรุ่งดัดผลิตได้เธอตีตังผลิตตึกสะอาดนู้ประมาณเจ็ดดับลิ้นดอลลาร์สหรัฐอเมริกาบ่าบ่าจังปนแต่ไอ้เล่าในปีในกรมหุ้นดอกบอลลูกเตรียมหนึ่งจับดาวทื่อผลิตตึกสะอาดในกลายจำนวนตึกจูตะปนนั้นใบเจมิ้นประชีพบรอดประมาณเจ็ดสายสับกูซาต่อต่อว่าถ้าปักป้อนแต่เลือดได้บอกก่อนจังออยกอยเพื่อได้กวาดจับดามรีบจอมทื่ออาไปวัดปีตึกสะอาดเมียนกาตอตะตอวาแบบนี้ลูกกระทาดูจีบบ้านองกาทื่อจังส้มดอกครูนถอยบ่าดอกครูนถอยไอ้แล้วนี่กลุ่มปุ้งแต่เมียนไปหาตรองจำได้จะเนี้ยได้ทื่อไอ้กรมหุ่นบ่ลูกอัญญาลียงพัดกอดดอกครูนถอยมันทื่อวิ่งจังกอดไอ้เล่าบานสมนงโปธาบ่ซึ่งเจ็บปีบรอดกอดยุกยุธานี่เจ็บไปย้อยสำหรับปีบรอดในครองขัดกอกงแต่มูลสมอยเนี่ยสายสับกูซาได้แต่จับยกได้กับไรจำนวนตึกชูตะปอนนั้นทอยเจงเต๋อทอยลูกอัญญาลิงอยู่พัดอ้อยคางสลาคัดทุกการดอสไลจมูกในปีบรอดนั้นเต๋อไปบัวกอดจับตุ้งตาปีบรอดในสายสับกูซานั้นกอดแต่จับยกได้ระบาดตีพอในครองจำนวนตึกชูตะปอนคือเหมือนเมียนเจกามสุดได้บ่อนาที่คือเจ็ดได้ระบาดจังหวัดดำไม่เกิดปีไปย้อยแต่รวมแต่อาครีสมอยไปเชียบรอดสายสับกูซานุยุ่งลำปีไปหาแต่อันนี้มาจังเธอเรียนเสียจำนวนแต่ผู้รอดสายสับกูซาจ่อเนี่ยกอกกงเมียนประมาณกูซาจังก็ลองมาตึกสะอาดแดกบานกุดกุ้งในขนมขัดกอกกงแต่มูนี่คือขนมหมวยไงนึงคือขนมหมวยไง
ត្រូវបានផ្គត់ផ្គង់ទឹកនឹងប្រមាណជា3000បាទ3000ម៉ែត្រគីបបាទ3000ម៉ែត្រគីបក្នុងមួយថ្ងៃឯងបាទសូមមើលតិចសិនពីព្រោះខ្ញុំបានបញ្ជាក់គាត់កាលពីម្សិលមិញឲ្យច្បាស់ជុំវិញរឿងទាំងអស់នេះបាទអញ្ចឹងជាង3000ម៉ែត្រគីបក្នុងមួយថ្ងៃដែលត្រូវផ្គត់ផ្គង់បាទអញ្ចឹងគាត់មានក្រុមហ៊ុន2ក្រុមហ៊ុនទឹកស្អាតមួយគឺផ្គត់ផ្គង់ទឹកជាង1លានម៉ែត្រគីបបាទមួយកន្លែងនេះផ្គត់ផ្គង់ជាង1លានម៉ែត្រគីបហើយនឹងកន្លែងផ្គត់ផ្គង់ទឹកស្អាតមួយទៀតរបស់ក្រសួងនោះផ្គត់ផ្គង់ទឹកប្រមាណជា80000ម៉ែត្រគីបបាទ80000ម៉ែត្រគីបអញ្ចឹងក្នុងមួយថ្ងៃអ្នកកោះកុងប្រើទឹកប្រមាណជាង3000ម៉ែត្រគីបក្នុងមួយថ្ងៃបាទអញ្ចឹងដល់តែពេលឥឡូវការផ្គត់ផ្គង់ទឹកទាំងពីរស្ថានីយ៍ហ្នឹងគឺអស់ហើយអស់ហើយប៉ុន្តែឥឡូវនៅតែជួយដើម្បីផ្គត់ផ្គង់ឲ្យបងប្អូនប្រើប្រាស់ប៉ុន្តែអ្វីដែលលោកអញ្ញាលីយងផាត់ចង់សំណូមពរឲ្យប្រជាពលរដ្ឋគាត់យោគយល់នោះគឺពលរដ្ឋដែល40គ្រួសារទៅតវ៉ានៅមុខសាលាខេត្តដែលថាកុំឲ្យក្រុមហ៊ុនធ្វើកន្លែងនៅចំណុចជ្រោះតាប៉ុននោះសូមឲ្យខាងសាលាខេត្តដោះស្រាយឲ្យឆាប់ចប់ទៅដើម្បីគាត់បញ្ញាបញ្ញាធ្វើប្រព័ន្ធទឹកស្អាតនៅកន្លែងនោះដើម្បីផ្គត់ផ្គង់អ្នកកោះកុងទាំងមូលបាទនេះទូតនាយជននេះជាការបកស្រាយរបស់លោកអញ្ញាលីយងផាត់ដើម្បីឲ្យអ្នកកោះកុងបានច្បាស់តាក់ទងនឹងការផ្គត់ផ្គង់ទឹកស្អាតហេតុអីបានជាកន្លងមកនេះចេញទឹកក្រហមចេញមកខ្លះទៀតចេញទៅជាកំតិចកំទីឬក៏ផុកគឺដោយសារបញ្ហាគឺការកន្លែងផ្គត់ផ្គង់ទឹកស្អាតនោះគឺបានរីងហួតអស់ទៅហើយបាទនេះដែលគាត់ចង់បញ្ជាក់អញ្ចឹងមិនមែនជាចេតនារបស់ក្រុមហ៊ុនដើម្បីធ្វើឲ្យប្រជាពលរដ្ឋប្រើប្រាស់ទៅមានបញ្ហាទេគឺបញ្ហាគឺវាអស់ទឹកហើយចុងក្រោយខ្ញុំក៏សូមអភ័យទោសចំពោះអ្នកកោះកុងដែលខ្ញុំថានឹងទៅខេត្តកោះកុងយកជំនួយទៅដល់ដែលទូរគតជននោះចំនួនជាង10គ្រួសារឬអាចដល់20គ្រួសារនោះសម្រាប់ថ្ងៃសប្តាហ៍នេះថ្ងៃសៅរ៍សប្តាហ៍នេះប៉ុន្តែឥឡូវខ្ញុំសូមលុបចោលវិញដោយសារតែខាងខ្ញុំនេះមានកម្មវិធីនៅខាងកោះពេជ្របាទគឺ The Voice Cambodia ដែលមានបេក្ខជនមកប្រឡងប្រកួតប្រជែងជាង3000នាក់អញ្ចឹងហងមាសត្រូវការផ្សាយផ្ទាល់នៅម៉ោង7ព្រឹកនៅឯកោះពេជ្រចា៎បាទអញ្ចឹងឥឡូវកម្មវិធីរបស់ខ្ញុំដែលត្រូវទៅកោះកុងនៅថ្ងៃសៅរ៍ដែលត្រូវចែកជំនួយនោះសូមដូរទៅសប្តាហ៍ក្រោយវិញបាទសូមអធិស្ឋានចំពោះអ្នកកោះកុងព្រោះមានអ្នកកោះកុងគាត់តរងចាំដើម្បីជួយនៅថវិកាខ្លះៗនៅឬសម្ភារៈខ្លះដើម្បីចូលរួមក្នុងការផ្ដល់នូវជំនួយមនុស្សធម៌ទាំងអស់នេះបាទហើយខ្ញុំជឿយល់ចំពោះអ្នកកោះកុងពួកកឡងមកអ្នកកោះកុងរួមគ្នាធ្វើបុណ្យណាបាទតាមរយៈជាមួយនឹងហងមាសហ្នឹងយកជំនួយសម្រាប់ទៅអ្នកក្រីក្របាទមានថ្នាក់ដឹកនាំមានប្រជាពលរដ្ឋអាជីវករបាទមានប្រជាពលរដ្ឋសាមញ្ញដែលគាត់ជាអ្នកធ្វើបុណ្យបាទសូមកោតសរសើរចំពោះអ្នកកោះកុងហើយសូមកោតសរសើរចំពោះអ្នកបទីមានជ័យបាទអ្នកប៉ោយប៉ែតដែលទៅគឺតាមបាច់ចាំយកជំនួយពីនឹងមកប៉ណ្ណឹងចែកមកដល់20គ្រួសារបាទអញ្ចឹងគាត់រែងគៀគ្នានៅនោះខ្ញុំបាច់ដឹកពីនេះទៅហើយតែអីវ៉ាន់ដែលសម្រាប់ជំនួយនេះទុកចែកទៅខេត្តផ្សេងវិញបាទអញ្ចឹងបាទអ្នកប៉ោយប៉ែតក៏ចិត្តល្អអ្នកធ្វើបុណ្យបាទឥឡូវអ្នកកោះកុងក៏អ្នកធ្វើបុណ្យបាទតែឥឡូវសូមអធិស្ឋានឲ្យសូមអភ័យទោសម្ដងទៀតចំពោះការអខានមិនបានទៅនៅសប្តាហ៍នេះបាទអញ្ចឹងខ្ញុំលើកពេលទៅសប្តាហ៍ក្រោយវិញបាទអរគុណទូតនាយជននេះដោយសារតែយើងចង់បកស្រាយតកតងនឹងកង្វល់របស់ប្រជាពលរដ្ឋនៅខាងខេត្តកោះកុងដែលគាត់កំពុងតែមានការកង្វះខាតទឹកស្អាតប៉ុន្តែលោកដោយសារលោកអញ្ញាលីងផាត់ដែលជាលោកអញ្ញាគាត់ជាអ្នកផ្គត់ផ្គង់ក្រុមហ៊ុនធំនៅទីនោះគាត់បានបកស្រាយបញ្ហាទាំងអស់នេះអញ្ចឹងសូមប្រជាពលរដ្ឋនៅខាងខេត្តកោះកុងសូមជ្រាបជាព័ត៌មានបាទបាទសម្រាប់ពេលនេះដល់ពេលសម្រាប់ទៅហើយសូមពេលសម្រាប់បន្តិចសិនបាទទីជិះយើងវិលមកជួបគ្នាបន្តទៀតបាទ